សម្តេចប៉ាបទទួលនាយករដ្ឋមន្ត្រីប្រទេសប៊ីកឡាយសម្តេចប៉ាបហ្វ្រង់ស៊ីស្កូបានយាងទទួលលោកជាន់ប៊ីសេណូនាយករដ្ឋមន្ត្រីនៃប្រទេសប៊ីឡាយដែលជាកោះតូចមួយនៃឆ្នេរសមុទ្រការ៉ាបៀនកាលពីចុងសប្តាហ៍មុនវ៉ាទីកង់ញូសបានរាយការណ៍ថាបន្ទាប់ពីទទួលបានស្វាគមន៍ដោយសម្តេចប៉ាបហើយនោះលោកជាន់ប៊ីសេណូក៏បានទទួលជួបពិភាក្សាជាមួយលោកអគ្គអភិបាលប៉ូរីឆាតហ្គាឡាហ្គើររដ្ឋមន្ត្រីសម្រាប់ទំនាក់ទំនងជាមួយរដ្ឋនិងអង្គការអន្តរជាតិនានាក្នុងអំឡុងពេលនៃកិច្ចពិភាក្សាដ៏សន្និសីទដែលបានធ្វើឡើងនៅវ៉ាទីកង់ភាគីទាំងពីរបានបង្ហាញនូវទំនាក់ទំនងល្អរវាងកោះប៊ីឡាយនិងសន្តិអាសនៈភាគីទាំងពីរបានផ្តោតពិសេសទៅលើការបញ្ញាចិត្តរបស់ព្រះសហគមន៍កាតូលិកនៅក្នុងការពង្រឹងវិស័យអប់រំនិងការថែទាំជនចំណាកស្រុកបន្ទាប់មកភាគីទាំងពីរក៏បានពិភាក្សាលើបញ្ហានយោបាយសង្គមមួយចំនួនរបស់ប្រទេសនេះដោយសង្កត់ធ្ងន់លើការចូលរួមចំណែកដែលព្រះសហគមន៍កាតូលិកដែលបានវត្តដែលមានវត្តមាននៅក្នុងសង្គមនៅក្នុងកោះអាចផ្ដល់ជូនសម្រាប់ផលប្រយោជន៍រួមរបស់ប្រជាជនកោះប៊ីឡាយនេះត្រូវបានគេដឹងថាជាប្រទេសមួយដែលមានប្រជាជនមិនដល់កន្លះលានអ្នកផងប្រជាជាតិនេះមានផ្ទៃដីប្រមាណជា22,966គីឡូម៉ែត្រការ៉េ